មន្ត្រីទេសចរខេត្តកំពង់ស្ពឺបន្តផ្សព្វផ្សាយនិងពង្រឹងសុវត្ថិភាពទេសចរនៅតាមតំបន់គោលដៅទេសចរទាំងអស់ក្នុងខេត្តដើម្បីធានាសុវត្ថិភាពជូនភ្ញៀវនិងទប់ស្កាត់ការរីករាលដាលជំងឺកូវីដ-19 ខណៈរាជរដ្ឋាភិបាលបានប្រកាសឲ្យបើកដំណើរការទេសចរផ្ទៃក្នុងនិងឈានទៅបើកទេសចរវត្តសង្ឃសម្រាប់ភ្ញៀវបរទេសលោករស់សុកអនុប្រធានមន្ត្រីទេសចរខេត្តកំពង់ស្ពឺបានមានប្រសាសន៍ប្រាប់វិទ្យុជាតិកម្ពុជាថា បន្ទាប់ពីរាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យបើកដំណើរការតំបន់ទេសចរផ្ទៃក្នុងឡើងវិញពិសេសត្រៀមទទួលភ្ញៀវទេសចរចាក់វ៉ាក់សាំងឲ្យចូលមកកំសាន្តចាប់ពីចុងឆ្នាំ2021តទៅក្រសួងទេសចរក៏បានចេញសារាចរណែនាំបន្ថែមដល់គោលដៅទេសចរទូទាំងប្រទេសដើម្បីពង្រឹងគុណភាពទេសចរថែរក្សាបរិស្ថានអនាម័យរក្សាតម្លៃនិងសេវាកម្មឲ្យបានត្រឹមត្រូវជាពិសេសអនុវត្តវិធានការ3ការពារនិង3កុំឲ្យបានខ្ជាប់ខ្ជួនដើម្បីភ្ញៀវ
លោកបានបន្តថាដើម្បីអនុវត្តតាមសេចក្តីណែនាំពីឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរមន្ទីរបានសហការជាមួយរដ្ឋបាលខេត្តនិងអាជ្ញាធរមូលដ្ឋានបានចុះអនុវត្តស្តង់ដារប្រតិបត្តិអបអបរិមាតាមគន្លងនៃប្រក្តីភាពថ្មីសម្រាប់ប្រភេទអាជីវកម្មទេសចរដូចជាការគ្រប់គ្រងចរន្តភ្ញៀវទេសចរការរៀបចំវិធានសុវត្ថិភាពទេសចរក្នុងរមណីយដ្ឋានទេសចរ ការធានាសុវត្ថិភាពនិងសុខុមាលភាពសាធារណៈភ្ញៀវទេសចរធានាសុវត្ថិភាពនិងសុខភាពសាធារណៈបុគ្គលិកបម្រើការការជំរុញផ្សព្វផ្សាយនិងវិធានការក្នុងការទប់ស្កាត់ការរីករាលដាលជំងឺកូវីដ-19និងការចូលរួមអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាជាដើមដើម្បីជួយឲ្យអាជីវកម្មទាំងអស់នេះអាចធ្វើសកម្មភាពអាជីវកម្មរបស់ខ្លួនបានផងនិងអាចសម្របខ្លួនក្នុងប្រក្តីភាពថ្មីនៃអំឡុងវិបត្តិកូវីដ-19ផង ដែលមានការណែនាំពីក្រសួងទេសចរក៏ដូចជារាជរដ្ឋាភិបាលការបើកទេសចរទីក្នុងឡើងវិញនេះហើយមន្ទីរក៏បានសហការជាមួយអាជ្ញាធរមូលដ្ឋានដើម្បីចុះផ្សព្វផ្សាយស្តង់ដារបរិស្ថានអាជីវកម្មជាពិសេសនៅតាមរមណីយដ្ឋានសហគមន៍ដើម្បីគាំទ្រអំពីការអនាម័យនិងការទទួលភ្ញៀវរៀបចំការទទួលភ្ញៀវឡើងវិញនេះឲ្យមានសុវត្ថិភាពភ្ញៀវ ជាពិសេសគឺអនុវត្តបីកុំបីការពារនោះគឺសំខាន់ណាស់បាទទីបានរៀបបានសបស្រាយរួចរាល់ហើយយើងនឹងត្រៀមនឹងទទួលភ្ញៀវទេសចរទីក្នុងក៏ដូចភ្ញៀវចាក់វ៉ាក់សាំងដែលចាប់ផ្ដើមបើកនៅក្នុងខែចុងខែវិច្ឆិកានេះបាទ សូមបញ្ជាក់ថាកម្ពុជាប្រកាសបើកទទួលភ្ញៀវទេសចរអន្តរជាតិឡើងវិញក្រោមទម្រង់ជាទេសចរចាក់វ៉ាក់សាំងដោយចាប់ផ្ដើមមុនគេនៅក្រុងព្រះសីហនុក្រុងកោះរុងក្នុងខេត្តព្រះសីហនុនិងនៅតារាសាគរនៃខេត្តកោះកុងចាប់ផ្ដើមអនុវត្តពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022តទៅបន្ទាប់មកនៅខេត្តសៀមរាបនៅក្នុងខែមករាឆ្នាំ2022នៅក្នុងក្របខ័ណ្ឌនៃកម្មវិធីទេសចរវ៉ាក់សាំងដែលអនុញ្ញាតឲ្យភ្ញៀវទេសច
សៈក្នុងសន្តាគារឡើយ។